ប្រវត្តិរបស់នាងសុចិតានាងសុចិតាគឺជាប្អូនស្រីរបស់មហាឧបាសិកាវិសាខាជាអរិយឧបាសិកាម្នាក់នៅក្នុងពុទ្ធសាសនានេះតែមុននឹងនាងមានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនានាងជាមនុស្សដែលមានចិត្តឆេវឆាវកាចមិនមានសេចក្តីកោតក្រែងចំពោះនរណាទាំងអស់សូម្បីតែព្រះសម្មាសម្ពុទ្ធក៏នាងមិនគោរពដែរ នាងមានអធិស្ឋិស្រ័យផ្ទុយពីនាងវិសាខាដែលជាបងស្រីរបស់នាងដោយបាទដៃនិងក្នុងដៃចំណែកឯប្រវត្តិរបស់នាងជាជីវិតដែលគួរឲ្យសិក្សាណាស់ក៏មានសម្ដែងទុកនៅក្នុងបច្ចុប្បន្នជាតិនិងអនាគតជាតិផងដែរប្រវត្តិរបស់នាងសុចិតាមានសម្ដែងដ៏ពិតប្រាកដនៅក្នុងព្រះបាលីភរិយាសូត្រគឺនៅក្នុងគម្ពីរអង្គុត្តរនិកាយ ដែលមានសេចក្តីថាសម័យមួយព្រះដ៏មានព្រះភិយទ្រង់ប្រថាប់នៅក្នុងឯវត្តជេតពុនចិត្តឯក្រុងសាវត្ថីបានត្រាស់ព្រះធម៌ទេសនាដោយទ្រង់ប្ររូបយកនាងសុចិតាដែលជាប្អូនស្រីរបស់នាងវិសាខាជាធីតារបស់ធនជ័យសិទ្ធិនិងជាកូនប្រសាស្រីរបស់អនាថបណ្ឌិកសិទ្ធិឲ្យជាដើមហេតុនៃព្រះធម៌ទេសនាថានាងសុចិតាជាកូនប្រសាស្រីរបស់អនាថបណ្ឌិកៈ នាងជាអ្នកដែលសម្បូរទៅដោយយសដ៏ធំតែនាងជាស្ត្រីក្រអឺតក្រទមមិនទន់ភ្លន់នោះទេដោយនាងប្រកាន់ខ្លួនថាជាបុត្រីនៃត្រកូលដ៏ខ្ពង់ខ្ពស់ឬក៏ត្រកូលធំនាងជាមនុស្សដែលឆេវឆាវកាចមិនស្ដាប់បង្គាប់មិនធ្វើនេតិប្រតិបត្តិចំពោះឪពុកម្ដាយក្មេកនិងស្វាមីតែងតែដើរវាយដំធ្វើបាបជេរស្ដីបុគ្គលដែលនៅក្នុងផ្ទះនោះជានិច្ច គ្រាមួយនៅពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់ស្លៀកស្បង់ប្រដាប់ដោយបាទនិងចីវរនៅក្នុងវេលាព្រឹកបានយាងចូលទៅកាន់លំនៅរបស់អនាថបណ្ឌិកៈលុះចូលទៅដល់ហើយក៏គង់នៅលើអាសនៈដែលគេក្រាលថ្វាយសម័យនោះឯងមនុស្សទាំងឡាយមានសម្លេងហូកញ្ជ្រៀវនៅក្នុងលំនៅនៃអនាថបណ្ឌិកៈលំដាប់នោះអនាថបណ្ឌិកៈបានចូលទៅកល់ព្រះសម្មាសម្ពុទ្ធលុះចូលទៅដល់ហើយបានក្រាលថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរួចអង្គុយនៅក្
ងផ្ទះរបស់ខ្ញុំខ្ញុំព្រះអង្គបាននាំមកអំពីត្រកូលដ៏ស្ដុកស្ដម្ភនាងសុជាតានោះមិនអើពើនឹងឪពុកម្ដាយក្មេកមិនអើពើនឹងស្វាមីទាំងមិនបានធ្វើសក្ការៈមិនបានគោរពមិនបានរាប់អានមិនបានបូជានៃជនទាំងនោះលំដាប់នោះព្រះដ៏មានព្រះភិក្ខុបានត្រាស់ហៅនាងសុជាតាថាម្នានាងសុជាតាចូលនាងមកនេះនាងសុជាតាបានទទួលព្រះពុទ្ធដីកាពីព្រះមានព្រះភិក្ខុថាករណាព្រះអង្គហើយក៏ចូលទៅកល់ព្រះសាស្តាលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុហើយអង្គុយនៅក្នុងទីដ៏សមគួរលុះនាងសុជាតាអង្គុយនៅក្នុងទីដ៏សមគួរហើយព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ដូច្នេះថាម្នានាងសុជាតាភរិយារបស់បុរសនេះមានចំនួន7ពួកភរិយា7ពួកតាដូចម្តេចខ្លះគឺវិធកសមាភរិយាភរិយាស្មើដោយសម្លាប់មួយចៅសមាភរិយាភរិយាស្មើដោយចៅមួយអយសមាភរិយាភរិយាស្មើដោយម្ចាស់មួយមាតុសមាភរិយាភរិយាស្មើដោយមាតាមួយភគនិសមាភរិយាភរិយាស្មើដោយប្អូនស្រីមួយខសីសមាភរិយាភរិយាស្មើដោយសម្លាញ់មួយទាសីសមាភរិយាភរិយាស្មើដោយខ្ញុំស្រីមួយម្នាលនាងសុជាតានេះជាភរិយាពួករបស់បុរសបណ្ដាភរិយាទាំង7ពួកនោះនាងជាភរិយាដូចម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនបានដឹងនៅអត្ថភាពនៃភាសិតនេះទេដែលព្រះមានព្រះភិក្ខុទ្រង់សម្ដែងដោយសេចក្តីសង្ខេបឲ្យបានពឹកស្ដាទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គគប្បីដឹងនៅអត្ថភាពនៃភាសិតនេះដែលព្រះមានព្រះភិក្ខុទ្រង់សម្ដែងហើយដោយសេចក្តីសង្ខេបឲ្យបានពឹកស្ដាយ៉ាងណាសូមព្រះមានព្រះភិក្ខុសម្ដែងនៅធរឲ្យប្រពៃដល់ខ្ញុំព្រះអង្គយ៉ាងនោះម្នានាងសុជាតាបើដូច្នោះចូលនាងស្ដាប់ចូលធ្វើទុកនៅក្នុងចិត្តដោយប្រពៃតថាគតនឹងសម្ដែងនាងសុជាតាបានទទួលព្រះពុទ្ធដីកាព្រះដ៏មានព្រះភិក្ខុថាករណាព្រះអង្គព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ដូច្នេះថាភរិយាដែលស្វាមីលួសមកដោយទ្រព
ស្ត្រីមានចិត្តប្រទុះនិងស្វាមីមានសេចក្តីមិនអនុគ្រោះនៅប្រយោជន៍ជាអ្នកត្រេកត្រអាលក្នុងបុរសដទៃមើលងាយប្តីខ្វល់ខ្វាយដើម្បីសម្លាប់ប្តីស្ត្រីណាជាភរិយានៃបុរសមានសភាពដូច្នោះស្ត្រីនោះហៅថាវធិកភរិយាស្វាមីនៃស្ត្រីបាននៅទ្រព្យណាហើយតម្កល់ទុកដើម្បីធ្វើនៅសិល្បៈក្តីនៅជំនួញក្តីនៅកសិកម្មក្តីស្ត្រីនោះប្រាថ្នាដើម្បីលួច កັບយកនៅទ្រព្យសំបីបន្តិចបន្តួចអំពីទ្រព្យនោះស្ត្រីណាជាភរិយានៃបុរសដែលមានសភាពដូច្នោះស្ត្រីនោះហៅថាចៅរិយភរិយាស្ត្រីមិនមានសេចក្តីប្រាថ្នានឹងធ្វើនៅការងារជាអ្នកដែលខ្ជិលច្រអូសស៊ីច្រើនរឹងរូសកាចពលនៅពីអាក្រក់ប្រព្រឹត្តគ្រប់សង្កត់នៅស្វាមីដែលមានសេចក្តីព្យាយាមប្រឹងប្រែងស្ត្រីណាជាភរិយានៃបុរសដែលមានសភាពដូច្នោះស្ត្រីនោះឈ្មោះថាអយាភរិយា ស្ត្រីណាមានសេចក្តីអនុគ្រោះនៅប្រយោជន៍សពសពកាលចេះរក្សាប្តីដូចជាមេដារក្សាកូនទាំងរក្សានៅទ្រព្យដែលស្វាមីនោះបានមកអំពីទីនោះនោះស្ត្រីណាជាភរិយានៃបុរសដែលមានសភាពដូច្នោះស្ត្រីនោះហៅថាមេដាភរិយាស្ត្រីដែលមានសេចក្តីគោរពក្នុងស្វាមីរបស់ខ្លួនដូចប្អូនស្រីគោរពបងប្រុសមានសេចក្តីអៀនខ្មាស់ប្រព្រឹត្តទៅតាមអំណាចផស្តាស្ត្រីណាជាភរិយានៃ បុរសដែលមានសភាពដូច្នោះស្ត្រីនោះហៅថាភគិនីភរិយាស្ត្រីណានៅក្នុងលោកនេះកាលឃើញនៅប្តីហើយក៏រីករាយដូចជាសំឡាញ់បានឃើញសំឡាញ់ដែលមកអស់កាលដ៏យូរស្ត្រីនោះបរិបូរដោយត្រកូលមានសិលធម៌ជាស្ត្រីដែលមានវត្តប្រតិបត្តិក្នុងប្តីស្ត្រីណាជាភរិយានៃបុរសដែលមានសភាពដូច្នោះស្ត្រីនោះហៅថាសក្ខីភរិយាស្ត្រីណាដែលស្វាមីជេរវាយគំរាមកំហែងដោយដំបងហើយមិនមានចិត្តប្រទូសវិញចេះអត់សង្កត់ដល់ប្តី មិនក្រោតប្រព្រឹត្តតាមអំណាចនៃផស្តាស្ត្រីណាជាភរិយានៃបុរសដែលមានសភាពដូច្នោះស្ត្រីនោះហៅថាទាសីភរិយាភរិយាណាក្នុងលោកនេះដែលហៅថាវធិកាក្តីហៅថាចៅរីក្តីហៅថាអយាក្តីភរិយាទាំងនោះមានសភាពជាស្ត្រីត្រុសសិលរឹងរូសមិនមានសេចក្តីគោរពលុះបាយធ្លាយរាងកាយស្លាប់ទៅរមែងទៅកាន់នរក ភរិយាណាក្នុងលោកនេះដែលហៅថាមេដាក្តីភគិនីក្តីសក្ខីក្តីទាសីក្តីភរិយាទាំងនោះជាស្ត្រីសង្រួមអស់កាជាយូរអង្វែងព្រោះតាំងនៅក្នុងសិលធម៌លុះបាយធ្លាយរាងកាយស្លាប់ទៅរមែងទៅកាន់សុគតិមនេនាងសុជិតានេះជាភរិយារបស់បុរស7ពួកបណ្ដាភរិយាទាំង7ពួកនោះតើនាងជាភរិយាដូចម្តេច នាងសុជិតាទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះសាស្តាសម្គាល់ទុកនៅខ្ញុំព្រះអង្គថាជាភរិយាស្មើដោយទាសីរបស់ស្វាមីចាប់ដើមអំពីថ្ងៃនេះតទៅកាលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងអំពីភរិយា7ចម្ពុះនេះរួចហើយនាងសុជិតាក៏បានសម្រេចនៅសត្តាបត្តិផល ពេលព្រះសម្មាសម្ពុទ្ធត្រាសួរនាងថានាងសុជិតាចំពោះភរិយា7ចម្ពុះនេះតើនាងជាភរិយាមួយណានាងសុជិតាក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គសម្គាល់នៅខ្ញុំថាជាភរិយាទុកដូចជាទាសីហើយនាងបានថ្វាយបង្គំព្រះដ៏មានព្រះភិក្រានុះព្រះសម្មាសម្ពុទ្ធទ្រង់ទូលមាននាងសុជិតាដែលជាកូនប្រសាររបស់លោកសិទ្ធិអនាថបណ្ឌិកៈ ដោយឲ្យអវាទម្ដងប៉ុណ្ណោះគ្រាដែលព្រះអង្គទ្រង់ធ្វើផតកិច្ចរួចស្រេចហើយទើបស្ដេចយាងត្រឡប់ទៅកាន់វត្តជេតពនក្រោយភិក្ខុសង្ឃសម្ដែងវត្តដាក់រួចស្រេចព្រះអង្គក៏ស្ដេចយាងចូលទៅក្នុងគុណកតវិញចំណែកឯភិក្ខុទាំងឡាយបានអង្គុយសន្ទនាគ្នានៅក្នុងសាលាធម្មសភាដោយប្ររព្ធយកគុណព្រះជិនស្រីថា ព្រះអង្គទ្រង់ទូលមាននាងសុជិតាដែលជាកូនប្រសាស្រីរបស់អនាថបណ្ឌិកៈសិទ្ធិឲ្យសម្រេចជាសត្តាបត្តិផលដោយឲ្យអវាទត្រឹមតែម្ដងប៉ុណ្ណោះគ្រានោះព្រះអង្គបានយាងមកដល់ត្រាស់សួរថាម្ដេចភិក្ខុទាំងឡាយអ្នកបានអង្គុយសន្ទនាគ្នាអំពីរឿងអ្វីអមញ្ញមិញនេះភិក្ខុទាំងឡាយនោះក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអម្បញ្ញមិញនេះពួកខ្ញុំព្រះអង្គបានអង្គុយសន្ទនាគ្នាអំពីរឿងនាងសុជិតា ដែលបានស្ដាប់អវាទព្រះអង្គត្រឹមតែម្ដងប៉ុណ្ណោះក៏បានសម្រេចជាសត្តាបត្តិផលពេលនោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនេលភិក្ខុទាំងឡាយមិនមែនតែក្នុងពេលនេះប៉ុណ្ណោះនោះទេសូម្បីក្នុងកាលមុនតថាគតក៏ធ្លាប់បានទូលមាននាងសុជិតាដោយឲ្យអវាទត្រឹមតែម្ដងដែរ
ហើយព្រះអង្គទ្រង់ត្រាស់នៅនាំរឿងនិទានមកត្រាស់ថាកាលពីក្នុងអតីតកាលព្រះបាទព្រហ្មទត្តគ្រប់គ្រងនៅក្នុងក្រុងបរិណសីព្រះពោធិសត្វនិយើងទ្រង់បានទៅចាប់បដិសន្ធិនៅក្នុងព្រះគោរបស់អគ្គមហេសីនៃព្រះបាទព្រហ្មទត្តចំណេរកាលមកពេលដែលព្រះពោធិសត្វទ្រង់ចម្រើនវ័យធំដឹងក្តីហើយទ្រង់បានទៅសិក្សាសិលសាស្ត្រនៅក្នុងនគរតកសិលាជាប់សពគ្រប់ហើយត្រឡប់មកវិញ ព្រះដែលព្រះរាជបិតាបានសោយទីវង្គតទៅហើយព្រះអង្គទ្រង់បានសោយរាជសម្បត្តិជំនួសព្រះបិតាជាអ្នកដែលគ្រប់គ្រងរាជសម្បត្តិប្រកបដោយធម៌ចំណែកព្រះជិះអ្នកនីរបស់ព្រះអង្គទ្រង់ជាអ្នកសម្បូរទៅដោយការខឹងក្រោធពោលពាក្យក្រោធក្រេតជាប្រចាំទ្រង់ចូលចិត្តជេរស្ដីព្រះពោធិសត្វមានបំណងនឹងថ្វាយព្រះអាវាទដល់ព្រះរាជនីតែទ្រង់ឃើញថា ការដែលពលពាកមិនមានទីអាងយ៉ាងនេះមិនសមគួរទៅព្រះអង្គពិចារណារោគឧបាយដើម្បីដាស់តឿនព្រះទ័យរបស់ព្រះរាជនេនីក្នុងថ្ងៃមួយព្រះពោធិសត្វស្ដេចបានយាងទៅប្រពាតព្រះរាជឧទ្យានសូម្បីព្រះរាជនេនីក៏ស្ដេចយាងទៅជាមួយដែរក្នុងពេលនោះសត្វត្រដេវិចស្រែកយំនៅក្នុងរវាងផ្លូវរាជបរិវាររបស់ព្រះពោធិសត្វកាលបើបានឮសត្វត្រដេវិចយំនោះហើយម្នាក់ៗក៏បានបិទត្រចៀកហើយនិយាយឡើងថាណែវើយសត្វមានមាត់អាក្រក់ឯងកុំស្រែកយំទៀត ពេលនោះព្រះពោធិសត្វទ្រង់ហែហោមដោយពួកស្រីស្នំស្ដេចបានប្រពាតព្រះរាជឧទ្យានជាមួយនឹងព្រះរាជអ្នកនេះគ្រានោះមានសត្វតាវ៉ៅមួយហើរទៅទុំលើដើមសាលព្រឹកមួយដើមដែលកំពុងតែមានផ្ការីស្គូស្គីបានបន្លឺសំឡេងដ៏ពិរោះពេលនោះមហាជនជាច្រើនមានចិត្តត្រេកអរក្នុងសំឡេងដ៏ពិរោះរបស់តាវ៉ៅទើបនាំគ្នាផ្អៀងត្រចៀកភ្នែក រោគសម្លឹងមើលព្រមទាំងពលថាសត្វមានសម្លេងដ៏ពិរោះទន់ភ្លន់គួរឲ្យចង់គប់រោគអ្នកចូលបន្លឺសម្លេងឡើងទៀតមកគ្រានោះផងដែរព្រះពោធិសត្វទ្រង់ជ្រាបនៅហេតុការណ៍ទាំងពីរនោះហើយទើបទ្រង់ព្រះតម្រិះថាអញអាចពលដាស់តឿនព្រះរាជអ្នកនេះក្នុងពេលឥឡូវនេះ ទើបទ្រង់ក្រាបទូលថាបពុតព្រះមេត្តាមនុស្សទាំងឡាយបានឮសំឡេងសត្វត្រដេវិចក្នុងរវាងផ្លូវហើយបាននាំគ្នាបិទត្រចៀកព្រមទាំងនិយាយថាឯងកំស្រែកទៀតឡើយសេចក្តីពិតវាចាក្រោតក្រៀតមិនជាទីស្រឡាញ់របស់អ្នកដទៃទេទើបត្រាស់ព្រះគិតថាសត្វទាំងឡាយសំបីមានពោសម្បល់ស្អាតមានសំឡេងដ៏ពិរោះមានលក្ខណៈគួរឲ្យពេញចិត្ត តែមានវិចារក្រោតក្រៀតរមែងមិនជាទីស្រឡាញ់ទាំងក្នុងលោកនេះនិងលោកខាងមុខព្រះមេត្តាទ្រង់ឃើញសត្វតាវ៉ៅដែលមានពោសម្បល់អាក្រក់នេះហើយឬខ្លួនពោពេញទៅដោយស្នាមអុចៗតែជាទីស្រឡាញ់នៃសត្វជាច្រើនដោយហេតុដែលមានវិចារដ៏ពិរោះទន់ភ្លន់ព្រោះដូច្នោះបុគ្គលគួរមានវិចារគួរឲ្យគប់រោគនិយាយដោយការគិតមិនរេមីវិចាររបស់អ្នកដែលសម្ដែងអត្តនិងធម៌ជីពីពិរោះ ការដែលព្រះពោធិសត្វបានសម្ដែងធម៌ឲ្យដល់ព្រះរាជអ្នកនេះដោយគិតថាបីគិតថានេះហើយទ្រង់ក៏បានធ្វើឲ្យព្រះរាជអ្នកនេះដឹងខ្លួនបានចាប់ផ្ដើមពីពេលនោះមកព្រះនាងក៏ទ្រង់មានអាកប្បកិរិយាមារយាទល្អតទៅព្រះពោធិសត្វពេលទ្រង់ញ៉ាំងឲ្យព្រះរាជអ្នកនេះកុំឲ្យយល់ខុសដោយអាវាទត្រឹមតែម្ដងប៉ុណ្ណោះហើយទ្រង់ក៏សោយទីវង្គតទៅតាមយថាកម្ម ពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងព្រះធម៌ទេសនានេះចប់ព្រះអង្គបានប្រជុំនិទានជាដកថាព្រះរាជអ្នកនីរបស់ព្រះបាទពេរិនសីក្នុងកាលនោះបានមកជានាងសុជាតាក្នុងកាលឥឡូវនេះឯងចំណែកឯព្រះរាជានៅក្នុងកាលនោះបានមកជាតថាគត រឿងរ៉ាវទាំងអស់នេះជាការសម្ដែងឲ្យឃើញអំពីឧបនិស្ស័យដែលធ្លាប់បានសន្សំមកហើយទើបបានធ្វើឲ្យសត្វលោកមានសភាពផ្សេងៗពីគ្នាទៅតាមកម្លាំងចេតនាដូចជារឿងនាងសុជាតានេះជាដើមដែលសម្ដែងឲ្យឃើញអំពីសភាពនៃការសន្សំនិស្ស័យរៀងៗខ្លួន ប្រវត្តិរបស់នាងសុជាតាចប់តែប៉ុណ្ណេះ